ណែហើយអ្នកកុំការទុកច្រើនពេកអីអស់អ្វីអស់ចោះតែកុំអស់កម្លាំងទឹកចិត្តអសោះជីវិតយើងមានយើងក៏អាចរាប់អានមនុស្សណាដែលចូលចិត្តយើងកុំស្រឡាញ់អ្នកណាដែលគេមិនស្រឡាញ់យើងកុំស្ដាយអ្នកណាដែលគេមិនស្រណោះនឹងយើងចាត់ទុកគេអស់និស័យបន់រាប់អានគ្នាប៉ុណ្ណឹងចោះទោះបីយើងមានទឹកចិត្តល្អបែបណាក៏ដោយបើជួយទៅលើមនុស្សខុសហើយនៅតែគ្មានតម្លៃអ្វីទេតែសូមចិត្តរបស់អ្នកបើមានបដិខៈថ្នាំងថ្នាក់ចិត្តនឹងអ្នកណាហើយកុំគប្បីខឹងក្រេកក្រោធនឹងអ្នកនោះឲ្យសោះប្រយ័ត្នតែមានកម្មពីវរាដូចជាតិនេះទៀតអហោសិកម្មឲ្យគេទៅត្រូវធ្វើចិត្តបុណ្យចម្រើនមេត្តាឲ្យអភ័យដល់គ្នាទៅបើយើងចង់បានសុខស្ងប់